អំណោយរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេប្រិទ្ធបណ្ឌិតត្រូវបាននាំយកទៅផ្តល់ជូនពលរដ្ឋជីវភាពខ្វះខាត30គ្រួសារនៅសង្កាត់បឹងកេងកងទី3នៅព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2022នេះលោកធឹមសំអានអភិបាលខណ្ឌបឹងកេងកងបានបន្តនាំយកអំណោយរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតាមរយៈលោកខួងស្រេងអភិបាលរាជធានីភ្នំពេញមកចែកជូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន30គ្រួសារស្ថិតក្នុងសង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងក្នុងឱកាសនោះលោកធឹមសំអានបានលើកឡើងថាការផ្តល់អំណោយជូនដល់ប្រជាពលរដ្ឋនៅពេលនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃបានមួយគ្រាផងដែរលោកក៏បានផ្ដាំផ្ញើសាកសួរសុខទុក្ខពីលោកខួងស្រេងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញជាពិសេសពីសំណាក់សម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសម្ដេចប្រធានតែងតែបានកត់គូយកចិត្តទុកដាក់ជាប់ជានិច្ចចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់ក្រុមគ្រួសារនិងគ្រប់ទីកន្លែងដោយមិនប្រកាន់ពីនិន្នាការនយោបាយជាតិសាសនាវណ្ណៈពណ៌សម្បុរអ្វីទាំងអស់ពោលគឺកាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកនោះណាម្នាក់ចោលលោកក៏បានជំរាបជូនប្រជាពលរដ្ឋអំពីជំងឺប្រភេទថ្មីអ៊ុតស្វាដែលរកឃើញពីជនជាតិនីហ្សេរីយ៉ានៅក្នុងមូលដ្ឋានខណ្ឌចំការមុននេះដែលមកដល់ពេលនេះអ្នកប៉ះពាល់ជាមួយអ្នកកើតជំងឺអ៊ុតស្វាត្រូវបានអាជ្ញាធរឲ្យស្នាក់នៅដាច់ដោយឡែកដោយមានការតាមដានសុខភាពយ៉ាងយកចិត្តទុកដាក់ខណៈដែលជនជាតិនីហ្សេរីយ៉ាកើតជំងឺអ៊ុតស្វានេះទោះជាយ៉ាងណាលោកអភិបាលខណ្ឌក៏បានអំពាវនាវដល់ព្រះសង្ឃប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានសូមមានការប្រុងប្រយ័ត្នទាំងជំងឺ COVID-19 ក៏ដូចជាជំងឺអ៊ុតស្វាដែលបានរកឃើញនៅក្នុងមូលដ្ឋានខណ្ឌបឹងកេងកងនេះដោយអនុវត្តវិធានការសុខាភិបាលជាប់ជាប្រចាំជាពិសេសវិធានការ3កុំនិង3ការពាររបស់ប្រមុខរាជរដ្ឋាភិបាលលោកក៏សូមឲ្យគ្រួសារទាំងអស់យកចិត្តទុកដាក់ថែរក្សាសុខភាពដោយប្រកាន់ភ្ជាប់នូវអនាម័យរស់នៅស្អាតហូបស្អាតផឹកស្អាតនឹងសូមគុំធ្វើប្រហែសពីជំងឺ COVID-19 ដោយបន្តអនុវត្តវិធានការការពារខ្លួនជានិច្ចពោលគឺ3កុំនិង3ការពារអំណោយមនុស្សធម៌ដែលផ្ដល់ជូនក្នុងមួយគ្រួសារមួយគ្រួសាររួមមានអង្ករចំនួន25គីឡូក្រាមមីចំនួន10កញ្ចប់ត្រីខចំនួន4កំប៉ុងទឹកត្រីចំនួន2ដបទឹកស៊ីអ៊ីវចំនួន2ដបម៉ាស់ចំនួន1ប្រអប់និងចែចំនួន1ដប